ជំរាបសួរបងប្អូនជាកសិករថ្ងៃនេះខ្ញុំចង់នាំបងប្អូនជាកសិករថាតើហេតុអីបានជាដើមទុរេន1ដើមទុរេន2ពូជដូចគ្នាអាយុកាលដូចគ្នាដាក់ជីដូចគ្នាដែរមាន1ដាក់ជីបរិមាណដូចគ្នាដែរមានដើម1អមថាដើមខាងនេះបាទដើម1នេះគឺស្លឹកវាខ្លីជាងដើម1ខាងនេះបាទយើងចង់មើលបាទយើងចង់មើលមានន័យដើមវាស្លឹកវាខុសគ្នាស្លឹកនេះមានន័យថាទំហំរបស់វាមានន័យថាមិនចង្អាមបាទស្លឹកចាស់របស់វានេះស្លឹកចុងក្រោយវានេះមែនទេគឺមិនចង្អាមជាងស្លឹកវានេះដែលស្លឹកខ្លះទៀតតូចទេអញ្ចឹងបងប្អូនជាកសិករអង្កេតមើលតកតងនឹងអីគេតកតងនឹងទី1អំណាចទឹករបស់វាអំណាចទឹកគឺមានន័យថាបំពង់ដឹកជញ្ជូនអាហារមានន័យថាបំពង់ដឹកជញ្ជូនអាហារនេះកាលណាបំពង់ដឹកជញ្ជូនអាហារតកតងជាមួយថ្នាំងនីមួយនីមួយរបស់វាកាលណាថ្នាំងរបស់វាកាន់តែខ្លីកណ្ដាថ្នាំងរបស់វាកណ្ដាខ្លីមានន័យថាបំពង់ដឹកជញ្ជូនអាហាររបស់វាសារធាតុខនិចរបស់វាកណ្ដាតូចអញ្ចឹងដល់ពេលថ្នាំងរបស់វាកណ្ដាវែងបំពង់ដឹកជញ្ជូនអាហាររបស់វាកណ្ដាធំកណ្ដាធំវាដឹកជញ្ជូនអាហារបានច្រើនជាហេតុធ្វើឲ្យស្លឹករបស់វាមានន័យថាត្រួយរបស់វាចេញមកមានកម្លាំងគឺត្រួយស្លឹករបស់វាធំធំបាទនេះចំណុចនេះមួយអញ្ចឹងកណ្ដាបំពង់របស់វាកណ្ដាវែងកណ្ដាធំកង់នីមួយនីមួយពីកម្មមួយទៅកម្មមួយក៏កាន់តែវែងដែរបាទមើលនេះវែងណាស់បាទនេះគឺចំណុចពិសេសរបស់វាអញ្ចឹងពេលនោះគឺមូលហេតុអីគឺអំណាចរបស់ទឹកកាលណាដើម្បីដឹកជញ្ជូនបានច្រើនទោះតែបំពង់នឹងវារីកធំទោះតែមានទឹកនឹងទៅច្រើនកាលណាបំពង់នឹងធំគឺបំពង់នឹងផ្គត់ផ្គង់ទឹកបានច្រើនការផ្គត់ផ្គង់ទឹកបានច្រើនគឺមានន័យថាផ្គត់ផ្គង់សារធាតុខនិចដែលជាសារធាតុអាហារដែលបានមកពីដីហ្នឹងក៏បានតែច្រើនដែរអញ្ចឹងមកចិញ្ចឹមទៅលើត្រួយនេះជាហេតុធ្វើឲ្យត្រួយយើងនេះលក្ខដារបស់វាឬក៏ត្រួយដែលវាចេញមកហ្នឹងវែងវែងល្អបាទប៉ុន្តែត្រឡប់ទៅវិញបើសិនជាបំពង់ទាំងអស់នេះខាសណែនយើងប្រើថ្នាំអត់ត្រូវយើងបាញ់ថ្នាំអត់ត្រូវឬក៏យើងអត់ចេះបាញ់ថ្នាំបាញ់ទៅក្តៅពេកធ្វើឲ្យបំពង់ទាំងអស់នេះតបៀតទូចកាលណាតបៀតទូចផ្គត់ផ្គង់មកត្រួយទាំងអស់នេះបានតិចជាហេតុធ្វើឲ្យត្រួយនេះគឺมันអាចរីកធំឬក៏លូតធំបានទេនេះគឺជាចំណុចពិសេសរបស់វាបាទអញ្ចឹងចង់ជម្រាបជូនបងប្អូនជាកសិករហេតុនេះហេតុនេះហើយត្រួយទាំងអស់នេះมันត្រឹមតែតាក់តងជាមួយថ្នាំទេតាក់តងជាមួយនឹងអំណាចទឹកសារធាតុចិញ្ចឹមការបាញ់ថ្នាំហើយថ្នាំដែលយកមកប្រើប្រាស់តាក់តងទាំងអស់គ្នាទាល់តែវាសមស្របប្រកបទាំងអស់បានត្រឹមត្រូវឧទាហរណ៍ដល់ដើមខាងនោះជួនកាថ្នាំដាក់ដូចគ្នាទាំងអស់ខុសតាត្រង់ការបាញ់ថ្នាំអញ្ចឹងទៅពេលខ្លះយើងបាញ់ខ្លាំងពេកអញ្ចឹងទៅធ្វើឲ្យវាអីគេខាស់ធ្វើឲ្យវាខាស់ឬមួយក៏ធ្វើឲ្យវាអីគេតបៀតតូចបំពង់ដឹកជញ្ជូនសារធាតុខនិចវាដើម្បីមកចិញ្ចឹមត្រួយវានេះតិចជាហេតុធ្វើឲ្យស្លឹករបស់វាចេញមកតូចអញ្ចឹងបងប្អូនជាកសិករសំខាន់ណាការបាញ់ថ្នាំការដាក់ជីមានន័យថារាល់លំដាប់លំដោយមួយមួយរបស់វាសុទ្ធតែមានការទំនាក់ទំនងគ្នាទាំងអស់มันអាចបាញ់ថ្នាំมันយកចិត្តទុកដាក់នៅក្នុងការបាញ់ថ្នាំដាក់ជីมันយកចិត្តទុកដាក់នៅក្នុងការដាក់ជីមែនទេហើយដាក់ទឹកมันយកចិត្តទុកដាក់នៅក្នុងការដាក់ទឹក
អាហ្នឹងចំណុចមានតិចតិចឯកំហុសតិចតិចធ្វើឲ្យទរេនរបស់យើងដាំទៅច្រើនតែទទួលភាពបរាជ័យអញ្ចឹងនៅក្នុងនេះកាលណាយើងធ្វើដោយយកចិត្តទុកដាក់យើងឃើញដើមមួយមួយគឺស្រស់បោះល្អទាំងអស់បាទដើមនេះក៏ល្អបាទណាដើមទាំងអស់យើងមើលទៅល្អដើមនេះមានន័យថាទាល់តែដើមនេះប្រព័ន្ធនេះគឺ2ឆ្នាំកន្លះហើយទាល់តែចូលឆ្នាំចូលឆ្នាំចិននៅឆ្នាំ2020ទើបបាន3ឆ្នាំពេញពីព្រោះយើងដាំនៅ2017ចំថ្ងៃចូលឆ្នាំចិនឥឡូវនេះដល់ថ្ងៃនេះគឺថ្ងៃទី24ខែ9 2019អញ្ចឹងតោះតែចូលឆ្នាំចិន2020ទើបបាន3ឆ្នាំពេញបាទអញ្ចឹងដូចគ្នាមកជួនេះដាំទៅឃើញអញ្ចឹងបាទអញ្ចឹងកាលណាយើងដាំយើងយកចិត្តទុកដាក់រាល់ឧបករណ៍ប្រើប្រាស់ថ្នាំដូចជាការបាញ់ថ្នាំអញ្ចឹងបាញ់ថ្នាំបាញ់ឲ្យបានល្អតោះតែឧបករណ៍នឹងល្អដែរបាទណាឧបករណ៍នឹងល្អហើយតោះតែមនុស្សចេះបាញ់ដែរមនុស្សចេះបាញ់ហើយតោះតែថ្នាំនឹងថ្នាំនឹងល្អដែរបាទថ្នាំទាំងអស់នឹងចេះអស់ហើយតោះតែជីនៅខាងក្រោមនឹងយ៉ាងម៉េចល្អដែរបាទណាជីនឹងដល់ល្អហើយតោះតែរួមចំណែកជាមួយនឹងទឹកឲ្យបានត្រឹមត្រូវដែរអញ្ចឹងសរុបគ្នាតិចតិចទៅចុងក្រោយយើងដាំទៅឃើញទរេនរបស់យើងចេញមកគឺល្អបំផុតអញ្ចឹងហើយកន្លែងនេះខ្ញុំតែងតែជម្រាបជូនបងប្អូនជាកសិករចំពោះបងប្អូនជាកសិករឃើញលោកខ្លាចខ្ញុំថត YouTube ថតវីដេអូមួយមួយអស់នេះជាការប្រូឬក៏ថតតែកន្លែងណាដែលល្អល្អអាកន្លែងមិនល្អទេមិនមកថតមិនថតទេសង្ឃឹមតែមួយគត់គឺបងប្អូនជាកសិករលោកអ្នកអាចអញ្ជើញមកដល់ចំការរបស់ខ្ញុំនៅឯមេមត់នេះលោកអ្នកនឹងដឹងអំពីការពិតទាំងអស់នេះតែបើគ្រាន់តែមើល YouTube ក៏អត់ទាន់យល់ដែរមើល YouTube ក៏នៅបានជាកតិមួយជាស្មារតីមួយជំនួយស្មារតីទេយកល្អមកដល់ចំការខ្ញុំតែម្ដងនោះនឹងយើងបានការពុតកាន់តែច្រើនទៅច្រើនទៅធ្វើឲ្យយើងមានកម្លាំងកាយកម្លាំងចិត្តនៅក្នុងការថែទាំដំណាំទុរេនតាមប្រព័ន្ធជីធម្មជាតិហើយការថែទាំបែបនេះបើតាមប្រព័ន្ធជីធម្មជាតិ EHM ភាគច្រើនតែទទួលបានភាពជោគជ័យព្រោះអីគិតគ្រប់ជ្រុងជ្រោយទាំងអស់កន្លែងណាក៏ទូចតាចក៏ត្រូវតែគិតវាដែរគឺអត់អាចមើលស្រាលឬក៏មើលរំលងចំណុចណាមួយទេកាលណាមើលរំលងច្រើនតែទទួលភាពបរាជ័យបាទសូមអរគុណច្រើនសូមជម្រាបលា